ចូលឆ្នាំហើយថាតើក្នុងកំឡុងពេលចូលឆ្នាំមានរឿងអីកើតឡើងខ្លះថ្ងៃនេះក្រុមកំប្លែង CTN ក្រោមការដឹកនាំសម្ដែងដោយលោកតា Victor នឹងត្រូវលើកយកមកសម្ដែងជូនក៏ដូចជាផ្ដល់នូវភាពសប្បាយរីករាយជូនទៅដល់លោកអ្នកជាបន្តសូមទទួលអារម្មណ៍សប្បាយរីករាយតាមរយៈសាច់រឿងមួយដែលមានចំណងជើងថាលទ្ធផលក្រោយចូលឆ្នាំរីករាយទេសនាដូចតទៅសូមជឿបាទ ចូលឆ្នាំហើយចាស់នោះចាស់ហើយសបាយចិត្តចូលឆ្នាំឆ្នាំនេះអ្នកខេត្តព្រៃវែងស្វាយរៀងគេសបាយបានស្ពានអ្នកលឿងនោះអូប្រុចទៅប្រុចមកអត់ភ័យស្ទះសាឡាងទៀតទេតែចំណែកអ្នកខេត្តសៀមរាបនោះក៏សបាយបានទៅលេងអង្គរសង្ក្រានហើយកិត្តិយសយើងឆ្នាំនេះអង្គរសង្ក្រានយើងនឹងក៏ថាបាននំសំខ្មែរយើងនឹងក៏ឯកចង្វាក់ម៉ាឌីសុនខ្មែរយើងនោះបានបំបែកឯកតកម្មពិភពលោកវាសបាយចិត្តដែរចេះរំតាមម៉ាឌីសុនឆត់អីនេះភាពម្ចាស់ចឹងមែនទេហេមានអីបានទេហឹមណាណាណាអេអេម្ចាស់ឯងមិនរំម៉ាឌីសុនតែឯងយ៉ាអត់ទៅជួយរើសកំប៉ុងគ្នាអើយនិយាយពីតាកូនវ៉ែនតាកូនភ្លេចកូនវាមកផឹកស៊ីថៃផឹកស៊ីណារើសកំប៉ុងឡើងស្វាចូលឆ្នាំហើយបែកឆ្នាំអើយបែកឆ្នាំឪឯងអីអូ ជាឪឯងទេឪអញដែរហ្នឹងអើអើតារឹមហ្នឹងអើណែឯងអើយចូលឆ្នាំជំរឿគាត់តែរើកំប៉ុងលក់ច្វងច្វងស្លាប់អីយើអីចឹងទៅអើនេះកុំមកពេទ្យអត់ទាន់មកពេទ្យអត់ទាន់មកពេញអស់ហើយណានៅណាឯងហៅពេទ្យមកទៅស្អីពេទ្យស្អីរហូតស្អីវាសប្បាយចិត្តកូនយើងមកផឹកបានច្រើនចឹងយើងរើសកំប៉ុងបានលក់ច្រើនណាអូយសប្បាយដល់កអាលេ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 ហើយមួយថ្មិញអាខ្មៅបាក់ថ្មិញចាំថាកុំឲ្យអារឿងចូលចិត្តស៊ីមលូពេកចាស់ឲ្យបាច់ស៊ីមលូទេវាខ្មៅថ្មិញមលូឪឯងអីជីកពងទាកូនដែរនេះអត់ឃើញហ៎ឯងដឹងមិនជាឯងណាគេប្រុសអីអេចាយអើយយ៉ានៅរស់ទេអូអេចាយអើយឯងចូលឆ្នាំហើយស្មាងាប់បាត់ហើយងាយទេយាយអើយតើយាយឯងទៅខ្ញុំទៅអើយតាអើយតាណាមករាប់កំប៉ុងលក់ណែណែខំ10 យើងសំណាងបានកូនមកមួយតិចមួយយ៉ាប់ផឹកតង្កេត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 ដល់ពេលយើងសល់កំប៉ុងលក់លក់តែកំប៉ុងមួយយ៉ាយកលុយចាយទៅណាអស់ផ្ទះយាយម៉ាប់ចុងភូមកកូនផឹកស្រាសអត់កំប៉ុងលក់មកអមមកខ្ញុំជួយផ្ទះយាយម៉ាប់កូនគាត់ផឹកស្រាសអត់កំប៉ុងលក់អេអានោះអត់លក់កំប៉ុងលក់ទេណាស្មក់មលក់ឯតាអើយអាយើងអត់រាប់ទេអានឹងខ្លាំងគីឡូឯងអឺភ្លេចដាក់ដុំថ្មក្នុងហ្នឹងឯងអូមកខាំកន្លះវាមិនដែលឡាជីងចាយស៊ីកុំដោតស៊ីទៅស៊ីឯស៊ីស្រាលទេអេមិនដែលស៊ីមកមើលអត់ទេជីខ្ញុំត្រឹមវាមិនដែលកំប៉ុង3ថងមកខាំកន្លះបើដុំថ្មវាហើយបើកំប៉ុងអញប៉ុណ្ណឹងមកខាំកន្លះចឹងបើថ្លឹងហែងបានតែ1គីឡូទេអេអាហ្នឹងវាទងន់ខ្ញុំវាត្រឹមត្រូវចងអីចងមកដែរអើយមើលខ្ញុំថ្លឹងមួយតាឡើយមើលអញថ្លឹងខ្លួនឯងថ្លឹងមួយសិនមកតាឥឡូវខ្ញុំថ្លឹងម្ដងថ្លឹងម្ដងឥឡូវមើលណាមើលឥឡូវមកឲ្យទៅមើលមកទៅមើលមកបាទអើមើលមកអើ30គីឡូ អេវាមិនដែលហេប៉ុណ្ណឹង30គីឡូហើយចាំមើលចេញអញឃើញមើលចេះឥឡូវឲ្យមើលថ្លឹងដាក់ជើងពីលើចឹងកុំមុតឥឡូវមើលទៀត30ណាអូយ60គីឡូអើយ 60បូកដល់30 90គីឡូមើល 90គីឡូឯណាមកតាមទៀតខ្ញុំដាក់ចូលគ្នាអស់ហើយងុំប៉ុណ្ណឹង90គីឡូឥឡូវមើលខាងម្ដងទេគីឡូប្តីខ្ញុំគាត់កលេកឡុចនេះអើតាហាជាងតែឯង ចំ ហាជាងទាំងមនុស្ស អើមនុស្សហ្នឹងមិនថាបីយា ហើយមើលអាយឡើងវិញអាយឡើងទៅ7 អូអើយអាយអើយមើលសុំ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 លើកចិត្តដាក់លើជិញលើកចិត្តលើជិញមើលអើលក់ប៉ុន្មានជើងហ្នឹង ឯងណាអីធ្វើដល់ក្បាត់ជាប់ឈួត ឈួតឯងចេះប្រមាថគាត់អាមនុស្សស្គមចឹងងាប់ដុតអត់ឆេះទេណាអត់ខ្លាញ់ ហើយកុំនិយាយកន្លែងដឹងซุបគេតថ្លៃអត់តន់ឪពើហង ណែតែបើឯងដុតមកផ្លិតឆេះអស់ហ្មង ឥឡូវទៅណាទៅណា ញ៉ៅកង់ផ្លេត ទៅណា កុំទៅទប់ទឹកផ្លេត អូចូលទៅបន្ទប់ទឹកខ្ញុំក្រោយចូលម្ដង500 តែកុំគួរលជិះគេខូច អូគាត់នឹងអង្គុយទីវាដែរអី ខ្ញុំចង់ថ្លឹងមែនតើខ្ញុំ1គីឡូងាប់អញប៉ែតមុនចូលឆ្នាំអញទៅ75ទៅ អើចុះបាយអឺអីលឺដល់ហ្នឹងវ៉េ អូអស់2ទីហ្នឹងសល់20គីឡូសល់ អត់ទេមែនខ្ញុំទេចូលប្រកុន អេឯចូលប្រកុនចូលទេចូលទៅផោមផោមក្រៅបានទេ គាត់ទៅចូល3ដងហើយ ងាប់អញអើយ អរគុណតា អត់អីទេទប់ទឹកប៉ុណ្ណឹងខ្ញុំទឹកនេះអីទៅចាំ ទៅទៀត ទៅទៀត អេបើតានេះទៅសៀខោទឹកនោមមកតា ចូលញឹកម៉ែពូណបានឯងឲ្យចូលអស់លុយ គឺអញ្ចឹងអានឹងប្រពន្ធវាស្អាតណា អាមានអត់បានទីទៀតអីមិញ ណែអើយចូលប្រពន្ធដាក់ silent មកហើយ អា ដើរលើកអូយធ្វើក្បាលជង្គង់ដាក់តាស៊ីអូយអីដាទេផ្លូវ មិនក៏ដោះខោចេញចឹងតា អាចសុំជឿជំរឿនបាត់មើលឯណាទៅផ្លូវមែនណាទៅឋានសួគ៌ឯណា អរគុណណាតា ឯងចេះប្រមាថគាត់តែគាត់ងាប់ស្ដាយណា ដាក់រងបានទេអ៊ូខុងសម័យនេះនោះ ចាពូអរគុណ អេមកលុយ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  ទៅចាទៅចាទៅចា មានកូនថងខ្មៅមួយឯង ចាទៅចា ទៅប្រគុណអត់តន់មិញលាក់អស់លេង ល្ងងហើយមើលចាប់មួកនេះណាតាមានណាធំ ទៅចាប់ពូ បាទអរគុណណាយាយតា អេលុយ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  អូផ្លេចអឺផ្លេចយកលុយមក អត់លុយមកប្រចាំជីង អត់ទេអត់ទេទៅចាស់ ហេហេអត់យាយជីងខ្ញុំ អើអូ ចាំចាំ ចាំមកទិញរកស៊ីជពាក់មិនចា ចាំខ្ញុំលក់បានចំណេញចាំខ្ញុំយកលុយមកឲ្យបើខាតខ្ញុំអត់ អញ្ចឹងលុយតន់ឲ្យហ៎ តន់ឲ្យទេ តោះឯងយកទៅលក់អេតចាយផ្សេងមក យាយ ថោកពូនេះមកឯងគេជពាក់ណា ផ្លេចយកលុយមកតា អេគេលក់អេតចាយគេលក់ ទៅណាទៅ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 ចាំមានលុយចាំមកទិញ ចាំមានលុយចាំខ្ញុំឲ្យ ទិញឯងខំដើររើសគៀវតាមកលុកកលៀត រកស៊ីចិត្តឲ្យលុយតាមខ្លួនត្រឡប់ជពាក់គេត្រឡប់មកជីវិត ណាដឹងថាលុយប្រពន្ធរៀបចំឲ្យហើយថោកឯថោកអាថោក ណាថាអញថោកហើយខ្ញុំថាខ្លួនឯងមកទិញឲ្យចៃថោក ខោលើកផងលបរៃ អញធ្វើក្បាលជង្គង់ណាឲ្យបាក់កលែឯង ហើយខោជើងខ្លីស្លៀកជើងធំម៉ងម៉ងយល់ងាប់ហើយដើរ អត់អីទេ មានស្អីយល់មានស្អីយល់សល់ហេតុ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  ដើរបោកងាប់ឯង គ្មានស្អីបោកទេសួរ អេតាឯងបងបោកថាហេតុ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 ឲ្យយាយមកដេកជាមួយយល់ អេឯង អើដូរទៅដូរគ្នាទៅ អេចាំមើលទៅទៅវិញតា ដើរបោកងាប់ហើយបែដើរយល់ អូយបាទ ខ្ញុំមកដៃសរងកុំយល់ដូចគាត់ ហ៎យើងយល់អីដែរអង្គុយមិនមែនអញ ស្អីទេ កូនអស់លុយឲ្យប៉ុន្មាន 25000 ខ្ញុំបាន30000ព្រោះបាត់អស់តែ15000សល់15000គេទៅកូនមក បានដល់30000ខ្ញុំបាន35000 អីគាត់លោកវិជាវាផឹកទៅគាត់វាផឹកវិជាលោកកំប៉ុងចាយយកទៅ ឲ្យខ្ញុំម៉ែមានគុណស្មើគ្នាមកត្រូវឲ្យខ្វាក់ទៅ 5000យើង តាអូយចូលឆ្នាំហើយយកលុយមកជួយទៀតអី ទៅណា ចា កូនទៅវិញអស់នៅ ទៅវិញ ហើយមន់ទាមានស៊ីអស់ដែរ អូខ្ទេចយាយមួយយាយសិតស៊ីសិតអីចឹង អើយចូលឆ្នាំណាមកណាអូទៅណាមកណា បាទ ទៅណាមកណា មកហ្នឹងមកទាលុយថ្លៃប៊ីយ៉ាកូនខ្ញុំឯងទិញប៊ីយ៉ាខ្ញុំ6 10កែមិនទាន់ឲ្យលុយខ្ញុំទេ អឺ ឡូ អើមែននេះណាមកឲ្យសម្បុតនេះ ជូនបានតសាវិញណា បានតសាអី ស្អីគេ សូមសម្បុតហ្នឹង ច្រំសម្បុតតា ស្រោមសម្បុតពីជាតិអីគេដាក់តលុយតា ច្រាំតែគេជូនលុយ គេប៊ីយ៉ា6 10កេះបកេះ50000នោះ នោះ អត់មើលអាកន្លែងហត្ថលេខាក្រមសិន ឈប់ឯងខ្ញុំដូចកូនពាក់មីក្នុងនោះស្លោះចែឈប់ណែ6 10កែណាឯងលើកំប៉ុងបានតែ20 ស្លោះមុខចែនេះវាសផកណាខ្លះប៊ីយ៉ាហ្នឹងយយ ចិត្ត20កែហើយទឹកសុទ្ធនោះវា60យួរ ចូលទៅទឹកថោក អត់ទេអូន ខ្ញុំតអត់រត់ទៅណា អត់ទៅអត់ទៅ ខ្ញុំសិនសងលុយខ្ញុំ ទេប្រហែល10កែមីងរើបានតែ20កំប៉ុង គីឡូគោមិនឯងផឹកស៊ីទាំងកំប៉ុងណាដឹង អើយអញហើយឥឡូវពេលវាអត់សល់ទេ ឥឡូវឯង វាថាចូលឆ្នាំហើយបានវាឲ្យ លើវាវិញអស់ ចាំយាយឲ្យតាទេទៅកូន អើយអញហើយ ហ្នឹងឯងពាក់បន្តា អីបន្តាកូនភ្លេចអញមកឯងគាត់តែ6 10 វាជូនអញតែ30000ទេណា ឯនេះ6 10កែមួយកែ50000ណានេះ ខ្ញុំមកខំអខ្ញុំខំ អកំប៉ុងបានតែ2ថង អានោះស្លាញ់មើលតែមួយខំកន្លះ តែឯងសំណាងហើយសបាយបានកំប៉ុងលក់ ខ្ញុំមកបានអីលក់ណា កំប៉ុងលក់ ប៉ុន្តែអីចាយធ្វើភ្លេតែមួយខំកន្លះទេណា ខ្ញុំខំអតែកូនផឹកច្រើនបានកំប៉ុងលក់ អត់ទេ តែកូននេះលឿនណា អាចង្រៃហ្នឹងទៅទិញបងឲ្យលុយភ្លាមអី ហើយចូលដល់ទៅវាញោមឡើងឡើង អាឡូអាកូនអ្នកមានអីហើយច្រាស់ស្អី3ថ្ងៃ6 10កេះនោះ2នាក់នោះអា ខ្ញុំជួបតិច យកសិនយក ច្រាស់នៅណាកំប៉ុងអញររើសមិនឃើញហ៎ អូ មើលមើលមើលខ្ញុំជួប ឥឡូវថ្ងៃណាឯងមកវិញយកលុយមកសងគេកូន មើលខ្ញុំជួបតិច នេះ ណែអានរក់ ណែមកទៅគេចឹង ឯងទៅនិយាយអញនិយាយស្រួលណា ឯងថាចូលឆ្នាំហើយឲ្យម៉ែទៅចោលអញចឹង អាគីបាញ់នេះ អូវាជេរយើកូនយើងបែអឺល្អតា កូនខ្ញុំដាច់ផ្ងាឡើយ កូនយាយតា សងសង មានលុយទេ ឥឡូវចាំមើលខ្ញុំលក់ម៉ែវាដាច់សិន ឯងទៅលក់ លក់កវលឯងអីនេះ លក់ឯងទៅលក់អាណាគេយកឯង សល់តែមួយគ្រាប់ហ្នឹង ឯងហ្វ្រីគេមិនយកមកនេះនោះ តាណែណែណែ មកបន្លែ អត់ទេអត់ទេ ទៅឆ្លុះនេះទៅឆ្លុះនេះគ្រួលុយមកមកហើយទៅអញហ៎ តែអញអី មកសោមិនទេហ៎ទៅមកមកអត់ទេរឿងព្រោះអញខ្ញុំចាខ្ញុំឃើញ ឯងក៏ចឹងដែរ តា មកមកចុះចុះ ឯង ឯងចុះឯងចុះឯងខ្លះចុះឯងខ្លះចុះ អេណ៎យាយតានេះមកទាលុយម្ដងជួគ្នាហ្មង ចុះចុះចុះ យើងមកទាលុយក៏មកប្រមូលកំប៉ុង ចូលឆ្នាំហើយសល់ប៉ុណ្ណឹងខ្ញុំ គេអង្គគេចូលឆ្នាំឯងគេសល់លុយសល់កាក់កូនគេជូនឯង ចូលឆ្នាំហើយងាប់ទាំងកូនបែកក្បាលឯងចេះស្រួលចិត្តសោះ សំណាងហើយលោកព្រះ លោកព្រះទៀតអាកូនចង្រៃយកជិះម៉ូតូមិនចេះមើល ឯង ដាក់ណា អញណាអញពងឲ្យបាយលោក អើយកូនឯកូនសម្រាប់ម៉ែទៅកូនសម្រាប់ម៉ែទៅម៉ែមិនចង់រស់ទេកូនកូនឯងសម្រាប់ម៉ែទៅកូនឯងកូនកូនឯងសម្រាប់ម៉ែទៅ អញលេងបាក់ចិត្តឥឡូវហ្នឹង បាក់ចិត្តស្អី អញពងកើតទុកអីអញឡូវហើយអញឡូវហើយ ខ្ញុំពងតែអាណិតកូនណា អញពងអាណិតកូន នេះអញបានប្រាន់មានលៀប តែកុំកុំកុំមកណា ស្អីគេ ទិញមកពីអញមក ពេលស្អីពងអាណិតកូនគឺវាបែកក្បាលលឿនដែរប្រហែលទេ ខ្ញុំអាណិតហើយអញគាត់ថាលឺសូម៉ូតូងោងងមកអញពងឲ្យបាយលោកណា អូឲ្យបាយលោកឲ្យមកជ្រុះ អញពងតែលើកបាយប្រគេនលោក អញលឺសូម៉ូតូងោងងអញក៏លឺសូពាក្យថាជួយ អញខំលើកដៃសាធុសាធុក៏ម៉ូតូចោះហ่า ចុះឯងមិនមើល វាអត់ដឹងថាជួយអីងាកមកឃើញម៉ូតូប្រយលឺសូជួយហើយ ជួយអី ខំតាមមើលម៉ូតូអាណាគេប្រហែលជា2គីឡូបានទៅសួរគេ អូនមិញម៉ូតូអាណាគេ គេថាខ្ញុំមកដឹងដែរអមលឺសូតែផង តែឯងនៅវត្តលឺសូជួយអាតាម2គីឡូតែលឺសូផង ដើរទៅ200ម៉ែត្រទៅមុខក៏ដួលបាត់កណោះ បានសរុបចូលគ្នាបានដឹងថាវាជួយផង ខ្ញុំគាត់ថាពិបាកចិត្តណាស់ខ្ញុំមកបងប្អូនហើយនៅឃើញថាយកប្តីចាស់ឲ្យវាស្រួលចិត្តឲ្យឈាមនឹងវាល្អមានអីបានកូនមកឈាមរាវដូចឪវា ឥឡូវឃើញឈាមល្អទេចុះ ឥឡូវពូជណាគេចុះ ពូជឪឯងហ្នឹង ពូជឪហ្នឹង ពូជឯងក៏អាក្រក់ម្ល៉េះ អានេះគេបង្កើតខ្ញុំចុះ ខ្ញុំស្អាតណាស់ឃើញនេះស្អាតណាស់លោកអើយ អានេះគេបង្កើតខ្ញុំចុះ អញ ហើយឃើញខ្ញុំថោកមិនចា អើឯងថោកតាមឪឯងហ្នឹង ហើយចាំម៉ែ អញថ្លៃ សាអញថោកកាលការហើយកាលអញនៅក្មេងមិនមែនមុខចឹងទេណា ហ្នឹងហើយ អើបើដឹងថាឯងចាស់ទៅមុខចឹងក៏ខ្ញុំមិនយកឯងដែរ អញកាលនៅពីក្មេងសពូតសិតណា ឥឡូវឡើងគិតអាម៉េចនេះកូននេះ ពីក្មេងសម្ពូនណា ឯងណាធ្វើខ្លួនធ្វើប្រាំងកុំឲ្យចាស់ជាងអាយុ អញណាអញនឹកឃើញអាចូលឆ្នាំហ្នឹងអញបានតនុយខោជើងប៉ាត់ពាក់បើជើងកំប៉ុងអីហើយគេណាបានអាតិចទៅដល់វត្តទាន់បានប្រគេនលោកវត្តនេះដួលវត្តហើយមួយនេះផងនោះ ខ្ញុំម៉ែគឺខ្ញុំម៉ែខ្ញុំស្អាតណាស់រាល់ថ្ងៃខ្ញុំប្រាប់សាអូនឡននោះអត់មក ពេទ្យហ្នឹងក៏យូរនេះយូរចងល់ទេហៅមករឹកទៀត យាយ អើយកូនដេញមកកូនមក អើយគូពេទ្យឯងយកក៏យូរយូរម៉េចគូពេទ្យតែមិនពេទ្យឯងយូរម៉េចពេទ្យ ជាប់ប៉ុនខ្មោចគេ វាឡៃទៅប៉ុនខ្មោចណា ខ្មោចកូនពេទ្យនឹងរួមទៅចាប់បានទីចូលងាប់ដែរ អឺ ឥឡូវមកជួយ ឥឡូវមកចាក់នេះថែមពីចូលទៀត កូនអញដួលទៅដែរណា តែលើទៅចាក់ងាប់ដែរ លើចាក់ អត់ទេពេទ្យហ្នឹង ដុកដុក ជំនាញអត់ ដុក អេគ្រូពេទ្យឯងធ្វើជួយមើលតិចមើល ជួយពិនិត្យជួយពិនិត្យជួយពិនិត្យ អត់ដុកឯងឲ្យជួយចាក់ ដុក ដុកអី ជួយបាច់ដុកឯងចាក់ទៅ ដុកអីម៉េចដុក ដុកទ័រ ដុកសុកដុកដុកអញដុកអី អញតែមើលមុខបើត្រាក់ទ័រត្រូវ មុនចាក់អីហ្នឹងស្ទង់ស្ទាបអីសិនណា ចាំចាក់ចាំស្ទង់អីណា នេះនេះនោះដល់នោះអេមែននេះអាហ្នឹងយើង ចាក់ឆ្ងាយ មកនឹមពីពីបែកបែកហ្នឹង អីឲ្យខ្ញុំទៅណាខ្ញុំនៅចិត្តកូននេះ ហើយគ្រូពេទ្យឃើញ វាចាញ់កចាក់គូទៅឃើញគូទៅទាញមក ឃើញគូ ចាទាញទាញទាញគូអញផងអា អូយស្អីគេ ទាញតែគូយាយវាឯងទៅស្រួលបួល អឺស្អីគេ ហ្នឹង ណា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 ដាក់សិនដាក់សិន អូយណាកូននេះអីគេនេះអានេះស្ពីលេបមុនណា អីសិនណាកូន លេបមុនណា នេះចូលភ្លាចូលភ្លាចូលភ្លា អូ កូន ជុំសិនកូនដាក់ឃ្លៀដាក់ឃ្លៀអឺដាក់ឃ្លៀកូនដាក់ឃ្លៀអូនេះកូននេះ កូនគៀប ឃ្លៀអញធ្លាប់ឃើញគេគៀបចឹង ណាលោកអើយលោកបានកូនមកគ្រាប់ហ្នឹងដឹងអាម៉េចអាម៉ាង ឡើងគូពេទ្យជួយមើលខ្ញុំផងខ្ញុំថាចូលឆ្នាំសបាយអគេអត់មើលទៅវា អូកូននេះកូន ខ្លាចវារើ ហើយរើរឿងអង្គុយឲ្យស្រួលណា អត់ទេក្តោបជាប់ហើយ មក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  មកងាយចាក់ទៅហេមកខ្ញុំទៀតហើយ នេះតន់ដោនេះទេ បែងអង្គុយចឹងយ៉ាចេញគោយន្តណា តន់ដោនេះទេមកអាកូនមើលស្អីគេនេះ មកចៃដោអាគៀបឃ្លៀ ណាគេមើល មកចៃកូនមកចៃ មកចៃកូនមកចៃ មកចៃកូនក្នុងខ្លួន មកចៃ រឿងគ្រាន់អន់ឪដាក់នឹងមក នេះ តែលេកូនណា ខ្ញុំថាដាក់ថ្នាំឃ្លៀហ្នឹងទៅ នេះមានថ្នាំអានេះដាក់រកកម្ដៅតាមានធូលមិនទាន់មានថ្នាំណា ដេកវាគាត់ដេកវាអឺ អូស្ទងស្ទងអត់ផ្ងោផ្ងោផ្ងោគេឪផ្ងោផ្ងោមកផ្ងោមក គ្រូពេទ្យទេធ្វើមិនចាក់ថ្នាំបាត់ការឈឺចាប់អីណាគ្រូ ចាំឲ្យមកកាផ្លេឲ្យ ស្ទងទៀតស្អីគេហ្នឹងស្អីគេស្អីគេហ្នឹងស្អីគេហ្នឹង អីគេគូ ហើយយកមកសកឯណា អាហ្នឹងណាសាហ្នឹងណាសាអេសាចា យកមក យកស្ទងនេះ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 អូនេះហាអើយ អេអ្នកឈឺលះលហែងម៉ងម៉ងអញ អូឈួតអញហំជួយមែនឈួត ទៅជឿឯងនៅស្គៀបប៉ាអញណែ ងៀមងងងៀម មកចៃ មកចៃមកចៃ ដាក់លឺសោះហ្មងអញ លឺតដាក់ជាបងអូយបាយលោកអើយ ឯង មកទៅឆ្នាំភ្លេចទាំងអស់ហ្មងឯងបើឲ្យជួយប្រាប់ពេទ្យចឹងមិនបើពេទ្យដុកទ័រណា ឯងទៅយកពេទ្យណាមកឈួតឈួតចឹងហ៎ អេមើល ដុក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  អូដុកទៅដុកឯងដាក់រោ អឺមកហើយកូនខ្ញុំនេះ នេះដួលម៉ូតូហើយ អេរឿងដួលម៉ូតូខ្ញុំដឹងហើយតាំងពីដើមមកដួល ដួលម៉ូតូហើយខ្ញុំប្រាប់ឲ្យតែជួយផងហើយ ឲ្យមកចាក់ថ្នាំកូនខ្ញុំហ្នឹងណា ឃើញគេបែក ម៉ានថ្នេ បែកនឹងជលជាងហ្នឹងណា គ្រូអាយ៉ាម៉ានថ្នេ មានឈាមមានស្នាមលហែអញ្ចឹងបើខ្ញុំស្មាននឹងខុសគេក្បាលអញនឹងបែក អីមិននឹងឯងអើយឯង មិនទេអញឯងពេទ្យ បែបបែបពូចាក់ពូចាក់ពូចាក់ចាក់ថ្នាំការពារក្រុមក្នុងវាមានបញ្ហាប៉ះពាល់ដល់ខាង មកកូនជារោគអត្រង់មកកូនអើ អើយ កុំរើកូនឆាប់ជា ពេទ្យចាក់ខុសហ៎ អញថាចូលឆ្នាំហើយណាអញបានទៅជួបលោកហើយ ពេទ្យឯងមានជួលទៅ តែបើឯងយ៉ាងម៉េចអញនឹងតែជួបលោកហ្មងអូ អមុនចាក់ស្ទង់គូតចឹងឯង ចាក់ខោ មានលឺអីហ៎ ចាក់ខោ មានលឺអីអត់ យ៉ាយ៉ាចាក់ខោ លឺអីទេ លឺអីចាំមកកែគូតហ្មងគូត លឺសំឡេងហ៎ លឺលឺលឺ អឺលឺម៉េចលឺម៉េច ក្រាក់ក្រាក់ក្រាក់ កូនខ្ញុំមកសាផោមកហ្នឹងមើល អេសុផោប្រាប់ពេទ្យដែរឯងអូមែនតើណា ចង់កូនជាចង់កូនជា ជាចង់ ដុកដុក តនីណា ដុក ចាក់ទៅ ភ្លាមលោកប្រមាណចាស់ចង់និយាយថាពេលចាក់ចូលទៅកូនខ្ញុំបាត់ឈឺចាប់អីទៅចាវិញអេជួយចាក់ខ្ញុំដុកគាត់ដុកអត់មានទីពឹងទេខ្ញុំមកដុកឲ្យដុកមែនអាឌូគេណាដុកលេងសោះជាមួយដុកទៅដុកដុកទៅចាទៅអឺដុកដុកចាទៅដុកលេងហ៊ានមាត់ហើយមើលងាយគាត់ចឹងគាត់មិនឌូកណាហើយចាដុកមិនឯកូនចាចាក់ខអញឲ្យទុំជុលមិនទុំជុលចោលចឹងឯងជុលទុំគាត់ថែមថ្នាំនេះកុំមកថែមថ្នាំនេះខ្ញុំដើរឃើញពេទ្យណាចាក់ជុលជាប់គូចឹងគេថែមថ្នាំដើរឃើញមានគេដកទាំងជុលដកទាំងថ្នាំមកយាយថ្នាំរក្សាកមែនទេមកចេះណាកើនលោកចាំផ្លេតទៅហើយយកថ្នាំអត់មានថ្នាំដាក់ចូលសិនអូយអញអើយកូននៅទៀតមកកូនពេទ្យគេជំនាញគេចាក់ជុលទុកហ្នឹងឯងអូឡូឯងយកថ្នាំក្រមក្នុងមកពីរលេបមកអត់ទេចាក់អត់មានថ្នាំចាក់ទេមែនលេបហើយចាំជុលដោតជុលទេអញដោតលេងដល់អើយអញកូនងើបឆាត់កើតទេអញយកថ្នាំក្រមមកពីរលេបមកអត់ទេងាប់ទៅពេទ្យធំនេះទៅពេទ្យធំដល់ជុលដល់ជុលអូយលោកអើយទៅកូនទៅពេទ្យធំគ្រូយកទៅវិញណាដុកតែដុកអីទេហ្នឹងតែខ្ញុំទៅពេទ្យធំណាត់កើតទេអាណាចេញខ្លាចជុលនេះដោតចូលខ្លួនឯងទៅតកូនអឺអើយពេទ្យអីទេដុកអូដុកអឺអាឡូកូនអូដល់ពេញហើយហ៎អឺជូនពរឲ្យកូនសុខសប្បាយណាកូនណាបាយកូនយើងដល់ពេញហើយងើបតាំងពីម៉ោង4អើយវាទៅដល់ពេញវាសប្បាយហ៎បើយើងហ៎ស្ងាត់តែជ្រាបចេះតែឆ្ងល់វាថាពកាស្អែកហ្នឹងខ្ញុំងើបទៅម៉ោង4ប្រញាប់ធ្វើការមានប្រញាប់ធ្វើការណាងើបពីដេកមកធ្លាប់ចេចាឥឡូវទាំងត្រង់អស់អាលីងគ្មានសល់តែហ្មងសូម្បីតែឆ្កែមួយក៏គ្មានដែរស៊ីតោះខ្ទេច3ថ្ងៃទៅខ្ញុំលាងចានរហូតដូរក្រែថ្ងៃបាំងតិចយកទៅក្រុមដាក់ដើមក្រុមសកប់វាចាំងតិចដាក់ក្រុមដើមស្វាយឥឡូវបានមន់អីធ្វើពូជអេវាបបាក់ចឹងវាដោយទាំងអាភៀលមួយទៀតណាចាំមកថាចូលឆ្នាំកឡុកអីលឺបត់ហ្នឹងអើយបតាមចូលឆ្នាំកឡុកឈួតអីគេអីចុះអីនេះខាងនេះសុំនេះមួយមកខោស្អីគេសបាយចិត្តណារួចចូលឆ្នាំទៅវត្តទៅបានខោអាចារ្យមកនេះបាទនេះលបងឯងស្លៀកស្រួលមួយយកវាចអីវាចម៉េចលបងវាចទាំងខ្នុរហ្មងដែរតែលាក់ចូលតិចទៅយើងធាដល់ហើយចាំបានអូអត់ទេធម្មតាអើយសុំមួយមកសុំស្អីទូចមួយមកកូនស៊ីអស់ហើយសុំស្អីគេកប៉ា9មាត់10ស៊ីខ្ទេចអានោះស៊ីខ្ទេចហើយសុំស្អីសុំមួយទៀតមួយចាំតពូខ្ញុំថាទៅរកផ្ទះណែប្អូនប៊ុំឯងយកមកចាំឲ្យមកសុំខ្ញុំមុនណាណាមានអាលុកមួយមាត់ចដាអានោះស៊ីមាត់ទៀតតែឲ្យបាយឯមាត់ទៀតឆ្កែស៊ីបាត់ទៀតអូចាភូយប់មិញនោះស្អីគេចាអានឹងខ្ញុំហ្នឹងចោលលួចភូវកខ្ញុំអត់ទេខ្ញុំចាំតែលេងដូចគ្នាទេសំបីតែអាចែខ្ញុំក្រោកទុកដើម្បីដាំតតែនោះក៏វាប្រហើយដែរអើយវាពិបាកមកដល់ជូនឯង20000វាផឹកវាស៊ីក្រែនោះក៏ថាសេតមួយសាច់ក្រែនេះញ៉ាំអីចាំទៅវាទៅខែវាសាច់ទុកកុំលោឡាកូនចៅវាមកលេងម្ដងចៃអើយមកអីបាទអេលបងនេះបែបព្រាកនេះព្រាកបាយចេះតែជួយសាច់ក្រែទេតែឲ្យមិនដែរហ៎មកចូលឆ្នាំហើយនឹងចាស់ច្រើនកូនវាទុកនិយាយមិនហើយចូលឆ្នាំហើយមិនដែរពូអើយអូយអស់អាលេងអើយអស់លេងអីគេតាំងពីមន់តាំងពីទៀដោយអាពពាលមួយទៀតអាលេងហ្មងអាចបុំឯងដូចគ្នាអស់កូនចៅមកហូបចុកមកពីសបាយ ឯងអានោះមកក្បាច់6 10កែមកកែ50000ចុក ហើយចុះលបងខាងនេះ ខ្ញុំមកនៅពេញផ្ទះណា ហើយថៃនៅស្អីនៅពេញផ្ទះចៅ កូនវាឈឺ តាវាមិនអីទេឥឡូវកូនចៅវាបានមកលេងស្រុកជួបម៉ែជួបឪក៏សប្បាយដែរបើជូនលុយជូនកាក់យើងទៅបុណ្យទៅទៀតដែរ យើងខែ ឲ្យកូនស៊ីទៅអញ្ចឹងបងប្អូនមកច្រើនហ្នឹងបចាក់ទៅដូចថាជប់គ្នាហ្នឹងសប្បាយ វាមិនអីក៏ដួលឲ្យកូនខ្ញុំបានដឹង បាទអរគុណច្រើនបាទរឿងកំប្លែងខ្លីសិនមកដល់ចប់រកមកឆ្កងសូមមេត្តាកាន់តែបេតោបាទសូមអរគុណបាទ។